នៅកជនដោយឡែកអាដាមនីរ៉ាំសនីកតិសង្ខបដិទ្ធគុណគីមបានប្រគល់ផ្ទះចំនួន 100 ខ្នងដែលជាអំណរបស់សម្តេចឌីឈូនាយរដ្ឋមន្ត្រីជូនដល់អតីតយុទ្ធជននៅសុកសាមគ្គីមានជ័យនៅខេត្តកំពង់ឆ្នាំង នៅព្រឹកថ្ងៃទី20ខែមីនាឆ្នាំ2023នេះអាដាមនីរ៉ាំសនីកតិសង្ខបដិទ្ធគុណគីមទេស្រប់មន្ត្រីអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាបានអញ្ជើញប្រគល់ផ្ទះចំនួន 100 ខ្នងបាទធ្វើពីដែកនិងស្មាតបតប្រក់សង្កសីទំហំ 5 ម៉ែត្រគុណនឹង 7 ម៉ែត្រអន្តរសម្យ៉ាប 3 ម៉ែត្ររួមជាមួយបន្ទុកទឹកមួយជាអំណោយរបស់សម្តេចឌីឈូនាយរដ្ឋមន្ត្រីសាងសង់ដោយអុកញ៉ាវិញហួរក្នុងនាមសម្តេចឌី
ដល់អតីតយុទ្ធជនដែលទទួលបានផ្ទះថ្មីត្រូវខិតខំប្រឹងប្រែងរស់នៅក្នុងសង្គមឲ្យមានការរីកចម្រើនជាពិសេសគឺធ្វើយ៉ាងណាដំណាំដំណោចដាំជុំវិញផ្ទះដើម្បីបង្កើនកម្រិតជីវភាពរស់នៅឲ្យកាន់តែប្រសើរឡើងអាដាមក៏បានណែនាំឲ្យសមាគមអតីតយុទ្ធជនខេត្តចុះពិនិត្យមើលសមាជិកដែលអត់មានដីអត់មានផ្ទះពិតប្រាកដដើម្បីគ្រប់ស្នើសុំសម្ដេចនាយករដ្ឋមន្ត្រីសាងសង់ជូនបន្ថែមទៀតអតីតយុទ្ធជនដែលបានទទួលបានផ្ទះថ្មីក៏អរគុណដល់អាដាមទេសរដ្ឋមន្ត្រីគុណគីមនិងអរគុណចំពោះសម្ដេចនាយករដ្ឋមន្ត្រីដែលបានគិតគូរសុខទុក្ខដល់ពួកគាត់ផ្ដល់នៅផ្ទះដីសម្រាប់ពួកគាត់ជាពិសេសគឺការផ្ដល់នៅការថែទាំសុខភាពតាមរយៈការផ្ដល់បានបសសជូនពួកគាត់ផងដែរបាទទន្ទឹមគ្នានោះសម្ដេចនាយករដ្ឋមន្ត្រីក្នុងនាមសម្ដេចនាយករដ្ឋមន្ត្រីលោកអង្គាវិញហួរក៏បានឧបត្ថម្ភជូនបងប្អូនប្រជាពលរដ្ឋដែលទទួលបានផ្ទះចំនួន100គ្រួសារក្នុងមួយគ្រួសារថវិកា20ម៉ឺនរៀលនិងអង្ករ100គីឡូក្រាមរួមជាមួយនឹងសម្ភារៈប្រើប្រាស់មួយចំនួនទៀតបាទបាទទស្សនិកជនដោយឡែកលោកជំទាវពេជ្រច័ន្ទមនីហ៊ុនម៉ាណែតបានធ្វើការប្រគល់អណ្ដូងស្អាតបាទទឹកស្អាតចំនួន5កន្លែងជូនដល់ប្រជាពលរដ្ឋនៅស្រុកសំរោងនៃខេត្តតាកែវបន្ទាប់ពីជំងឺ Covid បានស្ងប់ស្ងាត់លោកជំទាវពេជ្រច័ន្ទមនីហ៊ុនម៉ាណែតប្រធានមូលនិធិអណ្ដូងទឹកស្អាតអ្នកអុកញ៉ាមហាភក្តីសប្បុរសភោគាធិបតីហ៊ុននាងនិងមហាបាសិការឌីប៉ុករួមទាំងក្រុមការងារបានអញ្ជើញប្រគល់អណ្ដូងទឹកស្អាតចំនួន5ជូនប្រជាពលរដ្ឋនៅឃុំបឹងត្រាញ់ខាងជើងស្រុកសំរោងនៃខេត្តតាកែវនេះឱកាសសម្ដែងសម្ដាលជាមួយប្រជាពលរដ្ឋអាស្រ័យផលនៃអណ្ដូងទាំងអស់លោកជំទាវប្រធានមូលនិធិបានឲ្យដឹងថាអណ្ដូងទឹកទាំងនេះគឺជាអំណោយបាទរបស់អ្នកអុកញ៉ាព្រឹទ្ធមហាឧបាសិកាធម្មញ្ញានវិវត្តនីប៊ុនសៀងលីនិងឧបាសកបាលីនគ្រីឪពុកម្ដាយបង្កើតសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនផ្ដល់ជូនលោកជីលោកតាក្នុងស្រុកសំរងនេះបានប្រើប្រាស់តាមតម្រូវការប្រចាំថ្ងៃនៅតាមទីតាំងប្រគល់អណ្ដូងនីមួយៗលោកជំទាវប្រធានមូលនិធិអណ្ដូងទឹកស្អាតមានប្រសាសន៍ថាការផ្ដល់អណ្ដូងទឹកស្អាតនេះពេលនេះគឺជាការរួមចំណែកលើកកម្ពស់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនៅតាមទីជនបទឲ្យមានជីវភាពល្អប្រសើរនិងមានសុខភាពល្អលោកជំទាវបន្តថាដើម្បីឲ្យការប្រើប្រាស់នៃអណ្ដូងទឹកទាំងនេះបានយូរអង្វែងសូមលោកយាយលោកតាបងប្អូនដែលអាស្រ័យផលអណ្ដូងទឹកទាំងអស់រួមគ្នាថែរក្សាទាំងអស់គ្នាសូមជម្រាបថាក្នុងឱកាសនោះដែរក្រៅពីប្រគល់អណ្ដូងទឹកលោកជំទាវប្រធានមូលនិធិបានចែកនៅអំណោយទ្រនាប់ដៃបន្តិចបន្តួចដល់របស់សម្ដេចតេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតជូនដល់បងប្អូនប្រជាពលរដ្ឋដែលបានចូលរួមពិធីប្រគល់អណ្ដូងគ្រប់ទីតាំងទាំង5ផងដែរលើពីនេះលោកជំទាវប្រធានក៏បានដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោពិនិត្យសុខភាពនិងបកផ្ដាល់ថ្នាំព្យាបាលដោយផ្ទាល់ជូនប្រជាពលរដ្ឋដែលអត់គិតថ្លៃផងដែរប្រសិនបើមានប្រជាពលរដ្ឋណាមានបញ្ហាសុខភាពធ្ងន់ធ្ងរលោកជំទាវនឹងទទួលយកព្យាបាលនៅភ្នំពេញក្រោមការចំណាយទាំងស្រុងពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនទូរទស្សនិកជនយើងបន្តទៅកាន់ព័ត៌មានមួយទៀតគឺលេខ22ទូរទស្សនិកជនបាទនាយឧត្តមសេនីយ៍មាសសវណ្ណអញ្ជើញប្រកាសមុខតំណែងអគ្គនាយករង3រូបដើម្បីបន្ថែមក្របខណ្ឌការងាររបស់អគ្គនាយកដ្ឋានអយុធសេវាក្រសួងការពារជាតិយោងតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលនិងសេចក្តីសម្រេចរបស់ក្រសួងការពារជាតិអានដោយឧត្តមសេនីយ៍ត្រីទេសកុសលអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាទទួលបន្ទុកបុគ្គលិកបានប្រកាសដឹងថាឧត្តមសេនីយ៍ឯកពៅសៀជាអគ្គនាយករងទទួលបន្ទុកមជ្ឈមណ្ឌលអភិវឌ្ឍយោធិនពិការ317គូលែនឧត្តមសេនីយ៍តូយ៉ាងម៉ៅជាអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាទទួលបន្ទុកសម្របសម្រួលកិច្ចការអន្តរជាតិនិងព័ត៌មាននិងឧត្តមសេនីយ៍តូខៀវសរ៉ាត់អគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាទទួលបន្ទុកសម្របសម្រួលកិច្ចការអន្តរក្រសួងស្ថាប័ន
Knong Okano near Domson and Miss Savon, Man Luke Lang, Benchet, Ta, Pachabonis, a peep car on track cheat, compung, mean carrot, pronang, project, Swiss Rana, Nung some cream, lip night pot of bean, that soft lady, put Jun Akate, Mujabun toy, compung mool, bong kite, bong coat, mock mot, and a bock and a pack, protection Campuchia, Nung protect cheat, Campuchi jung. Mujum night yet, compung mool, bong kite, not that norm jung, that can love money, mock lures of black peaches and at the bang. អាយដាមទាសខានិងអាយដាមហ៊ុនម៉ាណែតជាដើមព័ត៌មានទាំងនេះសុទ្ធសឹងជាព័ត៌មានមូលបង្កាច់កិត្តិយសនិងមុខមាត់ថ្នាក់ដឹកនាំនិងប្រទេសជាតិរបស់យើងទាំងនៅក្នុងជាតិនិងនៅលើឆាកអន្តរជាតិទន្ទឹមនឹងនេះដែរអាយដាមមានសវ័នបានផ្ដល់នូវអាសាអនុសាសន៍បាទដល់នាយទាហាននៃអគ្គនាយកដ្ឋានយុទ្ធសេវាទាំងអស់បន្តអនុវត្តរូបរាងសាមគ្គីគ្នាបំពេញភារកិច្ចជំនាញជូនក្រសួងការពារជាតិឲ្យទទួលបានជោគជ័យ ក្រុមនោះត្រូវបង្កើនការយកចិត្តទុកដាក់លើការតាមដានរាល់សភាពការជាតិអន្តរជាតិនិងធ្វើការឆ្លើយតបនិងវាយបោះឲ្យបានទាន់ពេលវេលានៅព័ត៌មានខ្លាំងៗដែលបានវាយប្រហារមកលើរាជរដ្ឋាភិបាលនិងកងយុទ្ធពលខេមរៈភូមិន្ទពិសេសបន្តតាមដានលើករណីភេករបស់ក្រសួងការពារជាតិនិងភេករបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនបាទប្រិមត្តទូរទស្សន៍សនិកជនបាទដែលឡាយបាទប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយមូលដ្ឋានក
ាំងនិងបំពេញបន្ថែមសមាជិកភាពក្រុមការងារគណៈបច្ចុប្បន្នមូលដ្ឋានឃុំភូមិនិងក្រុមការងារចល័តរបស់គណៈបកប្រជាជនកម្ពុជាកាលពីម្សិលមិញអាដាមសនីអែកសំចន្ទធួនអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវានៃក្រសួងការពារជាតិនិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយមូលដ្ឋានឃុំលវៀក្រាំងស្រុកបារិននៃខេត្តសៀមរាបបានគូបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាបានរួមសុខរួមទុក្ខជាមួយប្រជាជនកម្ពុជាយកចិត្តទុកដាក់ទៅលើការលើកកម្ពស់សុខភាពប្រជាពលរដ្ឋបន្តពង្រឹងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងកសាងរចនាសម្ព័ន្ធឲ្យថារចនាសម្ព័ន្ធបង្កើននៅប្រសិទ្ធភាពនៃគុណភាពអប់រំពិសេសសាព្រោះវប្បធម៌អំពើល្អផ្ដល់សេវាសាធារណៈនិងធ្វើឲ្យប្រជាពលរដ្ឋមានភាពកក់ក្ដៅជឿទុកចិត្តលើការដឹកនាំបន្ថែមពីនេះអាដាមក៏បានបន្តទៀតថាគណៈបកប្រជាជនកម្ពុជាជានិមិត្តរូបនៃការផ្លាស់ប្ដូរនៃព្រះរាជាណាចក្រកម្ពុជាពីវាលពិឃាតមករស់រានមានជីវិតនិងផ្លាស់ប្ដូរពីប្រទេសដែលមានសង្គ្រាមមកកាន់ប្រទេសមានសន្តិភាពក្នុងឱកាសនោះដែរអាដាមសំចន្ទធួនក៏បានសម្ដែងនឹងការកោតសរសើរជូនដល់ថ្នាក់ដឹកនាំក្រមយុវជនបកដែលបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់ក្នុងការបម្រើការងារមូលដ្ឋាននិងអនុវត្តឈរទៅលើគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជា។